បាទបាទបងបាទនេះទំហំក៏ដូចជាសុខភាពកែបខ្ញុំរៀបចំដាក់ជូនបងស្អែកទេបងបាទស៊ីចំណី6លីហ៎បងនេះស៊ីចំណី6លីខ្ញុំដាក់ចំណី6លីឲ្យស៊ីហ៎បងហើយបងមើលសុខភាពវាបាទបងប្រុសនៅខាងកំពង់ចាមបាទចំនួន500កូនហើយបងប្រុសនៅខាងកំពង់សោមខាងស្អែកបានរៀបចំទៅព្រោះបងប្រុសនៅរៀបចំទីតាំងហើយនៅបងប្រុសកំពង់សោមមួយទៀតដែរកំពុងតែតបឆាតឆ្លើយឆ្លងគ្នាគាត់ចង់បានប្រមាណទេអត់ទាន់ច្បាស់ទេចាំមើលគាត់រៀបចំអាងហើយសិនហើយបងប្រុសបងស្រីនៅខាងព្រៃវែងចំនួន1100កូនសម្រាប់ឈុត50ម៉ឺនណាបងហើយមេបាពូជ3គូបងណោះបាទនេះទីតាំងប្អូនណាបងបាច់ព្រួយបារម្ភទេទូទាត់លុយមួយមុនក៏បានទូទាត់តាមតកងឡានក៏បានអូខេបងណាបាទហើយសុខភាពមើលសុខភាពទាំងអស់គ្នាអានេះបងបងប្អូនយកទៅចិញ្ចឹមតែ25ថ្ងៃឬក៏20ថ្ងៃអីអាចប្រមូលផលថ្នាក់កែបោកបានណាបងប្អូនទាំងអស់គ្នាបាទអប្រឹកមិញជូនបងប្រុសនៅខាងកំពង់សោមមកទីតាំងដែរអូខេបងប្រុសគាត់ឆាតមកថាគាត់ភ័យព្រួយបារម្ភខ្លាចកែបទៅដល់ទីតាំងមានបញ្ហាមានងាប់អីចឹងណាបងប្អូនឃើញនៅក្នុង page ខ្ញុំផុសហើយអត់បានសុំអាជ្ញាពីបងប្រុសទេដោយសារតែបងប្រុសគាត់ផ្ញើវីដេអូមកហើយគាត់បង្ហាញប្រាប់ថាងាប់អស់តែមួយក្បាលទេបងហ្នឹងហើយចំនួន550កូនងាប់អស់តែមួយក្បាលទេហើយសម្រាប់បងប្រុសនៅខាងស្វាយរៀងថ្ងៃមិញណាកំងសាប់កំងដូចជា3 4ថ្ងៃខ្ញុំបាត់វិកាយប័ត្រគាត់រកអត់ឃើញដល់ពេលគាត់ឆានមកថាបងដាក់អីវ៉ាន់ឲ្យនៅដល់ពេលឆៃមើលទៅអូទូទាត់លុយមករួចរាល់ហើយអត់បានដាក់អីវ៉ាន់ឲ្យដល់ពេលរកមើលអវិកាយប័ត្រធ្វើហ្នឹងស្រាប់តែធ្លាក់នៅខាងក្រោមក្រែបងប្អូនទាំងគ្នាបាទដាក់ជូនបងប្រុសបាទទៅដល់ស្វាយរៀងបាទបាត់បងអស់តែ3គ្រាប់ទេបងប្រុសនៅខាងស្វាយរៀងណាអរគុណមែនតើសម្រាប់ការជឿទុកចិត្តក៏ដូចជាធ្វើការគ្រប់គ្រងកំងកូនកែពីខាងកសិដ្ឋានបងអូនទៅណាបាទសម្រាប់ពុកម៉ែបងប្អូនត្រូវការខ្នាតកែបោកខ្នាតកែផ្សាច់ក៏អាចទំនាក់ទំនងមកកសិដ្ឋានបងអូនបានដូចគ្នាណាកសិដ្ឋានបងអូនលក់ដូរផ្ដោតទៅលើទំនួលខុសត្រូវក៏ដូចជាទំនុកចិត្តរវាងពុកម៉ែបងប្អូននិងខាងកសិដ្ឋានបងអូនណាបងប្អូនទាំងគ្នាបាទអរគុណចង់ដឹងព័ត៌មានបាទពាក់ព័ន្ធជាមួយនឹងឈុតពាក់ព័ន្ធជាមួយនឹងតម្លៃស្តង់ដារឬក៏ទំហំខ្នាតបាទអាចតំណងឆាតចូល page ជជែកគ្នាមកប្រាវទៅពុកម៉ែបងប្អូនបាទដើម្បីដឹងចិត្តដឹងថ្លើមគ្នាណាអត់អីទេពុកម៉ែបងប្អូនទៅចែកគ្នាហើយពិចារណាសិនថាគួរសម្រេចចិត្តយកឬក៏គួរសម្រេចចិត្តមិនយកគឺអត់មានខាតបងអីទេពុកម៉ែបងប្អូនបាទយកក៏រាប់អានគ្នាមិនយកក៏រាប់អានគ្នាថ្ងៃក្រោយត្រូវការក៏ឆាតមកមិនត្រូវការក៏អាចឆាតមកសួរព័ត៌មានបានដែរពុកម៉ែបងប្អូនអរគុណ។